ស្ដីពុកម៉ែបងប្អូនគ្នាគ្រាន់តែចេញក្បាលវីដេអូមកនោះក៏ដឹងថាកូនទីត្រាខ្ញុំនេះគឺលពើយ៉ាងណាបាត់ទៅហើយនេះចាគឺថាមួយថ្ងៃលេងអើយលេងនិយាយថាចាប់មួយឆ្នាំទេបើថាបានដើរលេងផងណានិយាយថាសប្បាយអើយសោចបិទមាត់អត់ចិត្តទេតើកុំឲ្យខាតពេលច្រើនយើងមកមើលពីសកម្មភាពថាកូនខ្ញុំរាល់ថ្ងៃនឹងក៏ធ្វើអីខ្លះចាសូមចេញទស្សនាទាំងអស់គ្នាគ្រាន់តែបើកក្បាលដំបងនៃវីដេអូនោះគឺថាបើកសភៅចោះឡើងយីមកតែខ្លួនឯងនោះចេះអានចេះអីអញ្ចឹងបងប្អូនបើកបិទងាប់ហើយបន្ទាប់ពីបើកសភៅអស់ចិត្តអស់ចង់ឲ្យគឺថាយីមកអង្គុយលេងមើលធ្វើពងើយបងប្អូននេះមកអង្គុយនៅលើរឹងមើលធ្វើខ្លួនឯងនោះដូចអាយុ3 4ឆ្នាំអីយីទំ7 ខែសោះអង្គុយញ៉ាំបបរសក់ចំសិត្រាបាត់ទៅណាស្រាប់តែកលែកមើលទៅបងប្អូនហើយនៅតែពវល់ប្រដាប់ហាត់ប្រាណឲ្យមាត់មិនតាន់ជូតផងបន្ទាប់ពីលេងឆ្អែតឆ្អន់ហើយអូនសិត្រាក៏បានមកញ៉ាំអាហារញ៉ាំបបរដើម្បីឲ្យសុខភាពអូនកាន់តែរឹងមាំហើយញ៉ាំនឹងបងប្អូនហើយគឺថាមិនបានស្រួលបួលគេទេគឺថាញ៉ាំហើយញាត់ចូលដល់ចូលកឡោតបន្ទាប់ពីញ៉ាំអីហើយនឹងក៏នាំគ្នាមកបោះជូតផ្ទះបងប្អូនហើយគឺកូនខ្ញុំមិនតាន់ចេះបោះជូតផ្ទះអីទេតែម៉ែទៅណាវាទៅនឹងម៉ែទៅណាវាទៅនឹងគឺថានៅមិនចេះស្ងៀមដាក់នៅកន្លែងហើយនៅវាតាមពេញផ្ទះតែម្ដងហើយទៅយើងខ្លាចជាអ្នកម្ដាយវ័យក្មេងរៀងហត់ទៅពីយើងបានរៀបចំបោះផ្ទះហត់ឆ្អែតឆ្អន់ហើយក៏បានមកសាក់ថ្មសម្រាប់ជីវិតចេញក្រៅមកញ៉ាំអីដើម្បី refresh មកបងប្អូនគឺថាមួយថ្ងៃហត់មែនតែយើងត្រូវតែធ្វើអីឲ្យមានន័យសម្រាប់ជីវិតយើងខ្លះណាបងប្អូនហើយទេសភាពនៅទីនេះក៏ល្អមានអារម្មណ៍ស្រស់ស្រាយតែម្ដងយូរប្រហែលថ្ងៃអ៊ីតក៏បានមកដល់និយាយពីថាកូនពៅសប្បាយរីករាយមិនដឹងជានិយាយអីខ្លះទេបងប្អូននៅនិយាយច្រើនដល់កហើយគឺថាថ្ងៃបុណ្យអ៊ីតនេះគឺជាថ្ងៃដែលសាសនាអ៊ីស្លាមទូទាំងពិភពលោកចូលឆ្នាំនឹងបងប្អូនគឺថាពួកយើងដល់គ្នា celebrate អីចឹងណាបងប្អូនហើយពេលល្ងាចពួកយើងក៏បាននាំគ្នាទៅជួបជុំបងប្អូនសាច់ញាតិអីចឹងណាបងប្អូនហើយនិយាយថាពីជិះលើឡានណាគេសប្បាយចិត្តគេហៅប៉ាចង់100ដងសិត្រាទុំបាន7 ខែទេប៉ុន្តែអូនរៀនឈររៀនអីហើយចូលចិត្តឆ្មាណាបងប្អូនអើយចូលចិត្តឆ្មាពេលតនេះអូនចូលចិត្តលេងបោះបាល់ងាប់ហើយគ្រាន់តែមើលបាល់នោះក៏ដឹងថាធ្ងន់មិនដៃខ្ញុំគ្រាន់តែកាន់នោះធ្ងន់បាដៃគេថាអូយបោះទៅហើយចាគឺថាពីវទៅហើយចាគឺចូលចិត្តលេងខ្លាំងមែនតើបងប្អូនមួយថ្ងៃគឺលេងតែបាល់នឹងហើយពេលខ្លះនឹងគប់ត្រូវខ្លួនឯងទៀតហើយយំហ្នឹងហើយអ្នកនរគ្នាវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាអ្នកនរគ្នានឹងពេញចិត្តនៅវីដេអូមួយនេះដើម្បីខ្ញុំមានកម្លាំងចិត្តនៅក្នុងការធ្វើវីដេអូថ្មីប្លែកបន្តទៀតជាចុងក្រោយខ្ញុំសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសេចក្តីសុខរីកចម្រើនទៅណាមកណាប្រកបដោយសុខសុវត្ថិភាពទាំងអស់គ្នាសូមអរគុណសូមជម្រាបលាបាយបាយ